ក្រមអង្គការសង្គមស៊ីវិលដែលធ្វើការលើវិស័យសារព័ត៌មាននៅថ្ងៃពុះបានដាក់លិខិតទៅខុទ្ទកាល័យរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនឲ្យពរឿនបញ្ចប់ដំណើរការនៃការតតែងសិក្តីភ្លៀងច្បាប់ស្តីពីសិទ្ធិទទួលព័ត៌មាននិងដាក់ទៅរដ្ឋសភាដើម្បីអនុម័តពួកគេក៏ជំរុញឲ្យដាក់បញ្ចូលធាតចូលពីក្រមអង្គការសង្គមស៊ីវិលផងដែរក្រមសង្គមស៊ីវិលដែលបានចូលរួមមានចំនួន32ដែលជាសមាជិកក្រុមការសម្រាប់ស្រូលដោយអង្គការវិជាស្ថានតស៊ូមតិនិងគោលយោបាយ គណៈកម្មការសង្គមស៊ីវិលបានបញ្ជាក់ក្នុងលិខិតនោះថាសេចក្តីព្រាងច្បាប់នេះហាក់ដូចជាមានការវិវត្តជាវិជ្ជមានទៅឡើយចាប់តាំងពីបានបញ្ចប់សេចក្តីព្រាងនៅខែមករាឆ្នាំ2018ពួកគេបញ្ជាក់ក្នុងន័យដើមថាអាស្រ័យហេតុនេះយើងខ្ញុំសូមគោរពស្នើសុំសម្តេចតេជោនាយករដ្ឋមន្ត្រីមេត្តាជួយអន្តរាគមន៍ដល់គុំពោះដើម្បីបញ្ចប់ដំណើរការនៃការតតាំងសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិពលរដ្ឋដែលមានក្តីបអង្គចោទធាតជោពីអង្គការសង្គមស៊ីវិលនិងដាក់ជូនទៅរដ្ឋសភា តាមបិជាសានឹងអនុម័តដោយគណៈអនុគ្រោះបំផត់នៅក្នុងតារាងផ្ដោមតិយបល់និងសំណុំពរសម្រាប់ធ្វើការកែតម្រូវលើសិ្ដីពីងច្បាប់សិ្ដីពិសេសទទួលព័ត៌មានដែល VOA ទទួលបានក្រុមអង្គការសង្គមស៊ីវិលបានស្នើសុំឲ្យមានការពិនិត្យនិងកែតម្រូវលើមេត្រាចំនួន29នៅក្នុងសិ្ដីពីងច្បាប់នេះនយោបាយវិជាស្ថានតស៊ូមតិនិងកូននយោបាយកម្ពុជាលោកឡាំសុជាតិនិយាយថាលិខិតស្នើរបស់ក្រុមអង្គការសង្គមស៊ីវិលគឺជាការបង្ហាញការគនត្រូ ចំពោះការលើកឡើងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីឆ្នាំ2020ដែលលោកនាយករដ្ឋមន្ត្រីបានជំរុញឲ្យមានការអនុម័តឲ្យបាន छाप លឺសេចក្តីព្រៀងច្បាប់ស្តីពិសេសទទួលបរមីនលោកបានថ្លែងថាអញ្ចឹងយើងក៏គ្រប់គ្រងប្រសាសរបស់សម្ដេចដើម្បីដោះស្រាយកូវីដពីរឆ្នាំវាមានការយឺតយូរអញ្ចឹងយើងសូមឲ្យសម្ដេចអន្តរការគមដឹកពួរដើម្បីពិនិត្យអនុម័តច្បាប់សិទ្ធទួលបរមីននេះឲ្យបាន छाप បាទហើយដោយដាក់បញ្ចូលនៅធាតុចូលរបស់អង្គការសង្គមស៊ីវិល បាទតបបានលិខិតចំណាយនយោបាយផ្នែកប្រព័ន្ធសុផ្សាយនៃវិជ្ជាមណ្ឌលកម្ពុជាដើម្បីប្រព័ន្ធសុផ្សាយអេក្រិចលោកអិតសុធឿនដែលបានចូលរួមក្នុងការដាក់លិខិតនេះសង្កត់ធ្ងន់ពីសារៈសំខាន់នៃការអនុម័តសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបរិមានក្នុងបប្រតិបត្តិពង្រឹងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសលោកបានថ្លែងថាអញ្ចឹងអ្វីដែលយើងធ្វើនេះគឺគ្រាន់តែជាការគមត្រូលទៅលើអ្វីដែលសម្ដេចផ្ដាល់សារៈសំខាន់ຕະឡទៅដល់ច្បាប់នេះដែលវាអាចជួយស្រួលដល់កំណាយទ្រង់របស់រដ្ឋាភិបាលដើម្បីពង្រឹង លីតារ៉តក៏ដូចជាលាធិបជាប្រតិបត្តិតៃនៅក្នុងប្រទេសកម្ពុជាដែរនាយនំពាកគសោមបរមីនលោកមាសសុភ័ណ្ឌបានឆ្លៃតតប៊ីអេតាមប្រព័ន្ធផ្សាយសារ تي លីក្រាមនៅថ្ងៃប្រហ័សនេះថាមុននឹងសម្រេចបានសេចក្តីព្រៀងច្បាប់ស្តីពីសន្តិតួពរមីនគឺមានការបើកទូលាយឲ្យចូលរួមពិគ្រោះយោបល់ពីគ្រប់ភាគីពាក់ព័ន្ធនិងអង្គការសង្គមស៊ីវិលនានាឲ្យមកតិកយោបល់ស្នើឡើងដោយភាគីពាក់ព័ន្ធនិងអង្គការសង្គមស៊ីវិលត្រូវបានទទួលយកនៅដាក់បញ្ចូលក្នុងខ្លឹមសារនៃសេចក្តីព្រៀងច្បាប់នេះ លោកបានបញ្តតថាបច្ចុប្បន្ននេះស្េចក្តីព្រៀងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មានបានបញ្ចប់កិច្ចពិភាក្សាក្នុងគម្រិតក្រមការងារបច្ចេកទេសរវាងក្រសួងព័ត៌មាននិងក្រសួងយុតិធម៌រួចរាល់ហើយហើយក្រសួងព័ត៌មានកំពុងរៀបចំឯកសារពាក់ព័ន្ធដើម្បីស្នើសុំការសម្ដែងពីថ្នាក់ដឹកនាំក្រសួងទាំងពីរក៏ដូចជាអនុសាសន៍ណែនាំបន្ទៃមុនពេលដាក់ស្នើសុំអនុម័តបន្តពីទីស្តីការគណៈរដ្ឋមន្ត្រីនិងស្ថាប័ននីតិបញ្ញត្តិលោកមីសុផុនក៏បានលើកផងដែរថា បន្ទាប់មកដំណើរការលើសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានត្រូវបានបញ្ជាពេលមួយរយៈដោយសារវិបត្តិជំងឺកូវីដ -19 នេះមិនមែនមានន័យថាគាធិបតីព័ត៌មានរបស់បងចៅសេចក្តីព្រាងច្បាប់នេះនោះទេមានត្រីបៃនៃសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានដែល WHO ទទួលបានចែងថាសេចក្តីព្រាងច្បាប់ស្តីពីសិទ្ធិទទួលបានព័ត៌មានមានប្រសិទ្ធភាពអនុវត្តចំពោះព័ត៌មានគ្រប់ប្រភេទដែលត្រូវបានដោយស្ថាប័នសាធារណៈទាំងរដ្ឋបាលជាតិទាំងរដ្ឋបាលថ្នាក់ក្រមជាតិ លើលែងតែព័ត៌មានសម្ងាត់ដែលស្ថិតក្នុងប័ណ្ណបញ្ញត្តិហាមឃាត់ដូច្នេះពីរបៀបច្បាប់បានដឹងទៀតថាព័ត៌មានសម្ងាត់ដែលស្ថាប័នសាធារណៈអាចបដិសេធមិនផ្តល់ឲ្យមានដូចជាព័ត៌មានបដាលឲ្យអន្តរាយនិងប៉ះពាល់ដល់វិស័យសាធារណៈនិងឯកជនដូចជាអន្តរាយដល់វិស័យការពិជាតិនិងសន្តិសុខជាតិដូចជាការនាំចូលការផលិតការដឹកសាទុកនិងការប្រើប្រាស់សភាបុតគ្រប់ប្រភេទជាដើមព័ត៌មានដែលបដាលឲ្យអន្តរាយដល់ទំនាក់ទំនងជាមួយរដ្ឋបលតិឬអន្តរជាតិ ព័ត៌មានធ្វើឲ្យអន្តរាយដល់សិទ្ធិគតិក្នុងរដ្ឋរាជវឌ្ឍោទទៀតព័ត៌មានបានដាល់ឲ្យរងស្ទះដោយដំណើរការស៊ើបអង្កេតបន្ទលម្ើប្រព័ន្ធក ਾਨੂੰ ណវត្តច្បាប់និងការសម្ងាត់របស់តុលាការដែលត្រូវយកមកអនុវត្តព័ត៌មានដែលបានដាល់ឲ្យប៉ះពាល់ដល់ជីវភាពឯកជនព័ត៌មានសម្ងាត់ដែលតពតងទៅនឹងកិច្ចប្រជុំផ្ទៃក្នុងនិងដំណើរនៃការតតែងរបស់ស្ថាប័នសាធារណៈនិងព័ត៌មានសម្ងាត់ដទៃទៀតដែលបានបពញត្តិហាមឃាត់សិគដីផ្សេងច្បាប់នេះក៏បានចែងដាក់ទោសទណ្ឌលើមន្ត្រីទទួលបន្ទុកសាព័ត៌មានឬមន្ត្រីស្ថាប័នសាធារណៈដែលអខាន លីកោបានបានដឹកពេញទុននទីភារកិច្ចតាមខ្ញុំសានៃច្បាប់នេះលីកាព្រីតិនិកភ្នំពេញខ្ញុំនំសុភ័កបញ្ញា VOA